បន្តទៀតរបៀបទិញរបៀបអីហ្នឹងធ្លាប់បង្ហាញតែឡើងបង្ហាញម្ដងទៀតចុះឥឡូវថ្ងៃនេះខ្ញុំមានរបស់ខ្លះដែលអាចដាក់តាម K99 បានណាអញ្ចឹងនេះមួយអូខេនឹងនេះមួយទៀតចុះអញ្ចឹងវាអត់គ្រប់ខ្លាំងតិចទៀតថែមនេះមួយទៀតចឹង3មុខហ្នឹងវាគ្រប់លើ99ហើយអញ្ចឹងអាចផាបានខ្ញុំទិញសាកសិនទីទៀតដកលុយវិញចឹងមកដល់ទំព័រនេះយើងត្រូវរើសអាស័យដ្ឋានដែលយើងបានដាក់មកនៅស្រុកខ្មែរហ្នឹងហើយរបៀបដាក់ខ្ញុំវីដេអូមួយទៀតដាក់ឲ្យហើយហើយអញ្ចឹងមាន2កន្លែងនេះទី1នេះគឺគេដឹកមក direct ជឿយោដឹកមក direct ហើយចាប់គេរាប់តាចាប់តាំងពីថ្ងៃដែលខាងហាងចេញអីវ៉ាន់ឲ្យយើងមកដល់មកដល់ដៃហ្នឹងប្រហែលជា8ថ្ងៃដល់ពេលមួយនេះវិញគឺយើងដាក់ហ្នឹងបានដែរប៉ុន្តែអាហ្នឹងគឺមួយនេះគឺមានន័យថាអីវ៉ាន់ដែលហាងផ្ញើយើងហ្នឹងគឺគេចាំសរុបចូលគ្នាទីហោះថាយើងទិញ4ហាងមកមាន4កញ្ចប់មានន័យថា4កញ្ចប់ហ្នឹងមកដល់បានយើងចុចបញ្ចូលគ្នាបានគេបញ្ចូលគ្នាឲ្យយើងហើយបានគេផ្ញើចេញមកដល់ពេលទី1នេះវិញគឺបើសិនជាវាមកតាណាគ្នាគេដាក់បញ្ចូលគ្នាប៉ុន្តែបើសិនជាអត់មកតាណាគ្នាទេឬក៏របស់នឹងធំធំស្រាប់គេនឹងដឹក direct មកហ្មងគឺអត់ចាំគ្នាទេអញ្ចឹងតទៅក្រោមហើយយើងចុច pay ធម្មតាទៅ pay ហ្នឹងយើងចង់ pay ដុល្លារក៏បានចង់ pay Alipay ក៏បានបាទហើយយើងចុច pay ទៅហ្នឹងការទិញមួយទៀតតើការដឹងហ្នឹងមិននេះវ៉ាន់ដែលខ្ញុំទិញហើយតាមទឹកមុនហ្នឹងគឺមានប្រភេទអស់ហ្នឹងអញ្ចឹងយើងចូលមើលកន្លែងនេះយើងចុចមើលកន្លែងនេះបាទមានរូបច្រើននិងមានកូដមានអីអញ្ចឹងបើសិនជាចាចង់ដឹងថាតើក្រុមហ៊ុនណាអ្នកដឹកអញ្ចឹងយើងមើលកូដនេះបើសិន CNKH ហ្នឹងធម្មតាគឺ CA Express CA Express ជាធម្មតានៅទីប្រជុំជននៅទីតាំងណានៅខេត្តឆ្ងាយនៅឯដែលអត់មានសាខា CE CE នឹងតម្លាក់តាម JNT ឲ្យបាទហើយយើងមើលអានេះគឺថ្ងៃដំបូងផុតហ្នឹងគឺថ្ងៃដំបូងនេះយើងបង់លុយហើយបន្តមកទៀតតាមដំណើរនឹងវាមកទៅគឺចាប់ដើមមកដល់នេះមានលេខនេះមួយនឹងមានលេខវែងនេះមួយហ្នឹងគឺមានន័យថាជាលេខកញ្ចប់លេខបងកញ្ចប់នៅក្នុងដីចិនប៉ុន្តែនៅពេលដែលចាប់ដើមដល់ឃ្លាំងប៉ុន្តែនៅពេលដែលវាលោតហ្នឹងចាប់ដើមដល់ឃ្លាំងចិនគឺវានឹងចេញកូដថ្មីនេះមួយមកទៀតអញ្ចឹងវាថាដូរលេខបងហើយអញ្ចឹងដំណាក់កាលនេះតាមមួយមួយនេះលេខ1 2 3 4 5 6នេះសាំងជាទី1នេះគឺចេញពីហាងទី2នេះដល់ឃ្លាំងដឹកទី3នេះគឺយើងបញ្ចូលកញ្ចប់ចូលគ្នាប៉ុន្តែបើសិនជាកញ្ចប់ចូលគ្នាទេវាលោតហ្មងនិងទី4រូបឡាននេះមានន័យថាគឺចេញពីឃ្លាំងមកហើយគឺចេញពីឃ្លាំងមកហើយចេញពីឃ្លាំងមកដល់ពេលកញ្ចប់មួយនេះវានៅកំពុងនៅកយហើយការដឹកតាម K99 ហ្នឹងតាមសម្គាល់មើលយូរនៅកយហ្នឹងឯងកយនឹងលឿនគឺលឿនបន្តមកទៀតជួដល់រូបផែនដីនេះគឺមានន័យថាមកដល់កយស្រុកខ្មែរយើងដល់កយស្រុកខ្មែរយើងដល់ពេលមកដល់ចុងក្រោយមានន័យថាមកដល់ដៃយើងហើយអញ្ចឹងមើលមួយទៀតវិញនេះបានខ្ញុំធ្លាប់ទិញពីមុនបាននេះមួយចាដូចគ្នាអាវ៉ាន់នេះកយហ្នឹងគឺចូលកយថ្ងៃ21ម៉ោង10យប់ហើយ ប្រកាសកើឲ្យចោលគឺថ្ងៃ22ម៉ោងអឺ12ព្រឹកអាសំទោសម៉ោងនឹងហើយម៉ោង12ព្រឹកឥឡូវម៉ោង12:04ហ្នឹងម៉ោងដូចគ្នាហ្នឹងហើយវាចេញមកអញ្ចឹងអានេះប្រហែលជា2ថ្ងៃហ្នឹងលឿនបន្ទាប់ពីមុនមានយូរមុនយូរ3ថ្ងៃអីក៏មានដែរអញ្ចឹងនៅពេលដែលចេញរូបផែនដីអញ្ចឹងមានថាមកដល់ស្រុកយើងនឹងដល់នេះគឺមកដល់ដៃយើង។ OK ថ្ងៃនេះមានប៉ុណ្ណឹង។